សូមជូនកំណាព្យមានចំណងជើងថាធ្វើបុណ្យឥតប្រាក់ដែលនិពន្ធដោយឧបាសកហឹមឆាន់សូមអញ្ជើញស្ដាប់ដូចតទៅកាយជាមនុស្សសាចិត្តជាទេវតាករុណាប្រណីអនុគ្រោះសន្តោសប្រោះជួយដោះភ័យឆន្ទៈប្រពៃមិនងាយរកបានសម្បត្តិយុះក្រតែចិត្តវវល្អគួរការស្មានមេត្តាដុសស្អិតស្ថិតក្នុងសន្តានដុល្លារមិនមានតែច្រើនដោយបុណ្យគំរូដ៏ល្អអ្នកមានជួយក្រខ្លាំងជួយអ្នកអន់មានយុះជួយយោងអ្នកតូចទៀបទុនសង្គមសុខសន្តិភាពផុតភ័យសូមអនុមោទនានិងសូមអរគុណព្រះធម្មរូបសិលសមាធិហើយនឹងបញ្ញាជាត្រៃសិក្ខាអស្ចារ្យបំផុតសិលចុងរះចិត្តប្រណិតវិសិទ្ធជាគ្រឹះមមុតដុតលុតចិត្តកាយសមាធិល្អក៏គុណធម៌ឯងកាយចិត្តស្ងប់ផ្លែពិបាកបរិយាយស្រឹបស្រឹបហូស្រោចស្រៀវស្រាវសពកាយសុខស្រួលរសាយឆ្ងាយផុតកង្វល់កាយមានពន្លឺត្រជាក់ស្ងប់សុខស្រាលស្រួលស្រណុកខ្សែមខ្សាន្តនិមលមានតែបរិបត្តិទើបស្គាល់ដឹងយល់ទទួលល្អផលពីព្រះធម្មារលត់ហើយកើតហើយរលត់គ្មានអ្វីប្រកបសត្វតែអនិច្ចាឃើញទុក្ខឃើញសុខឃើញអត្តាបណ្ដុះបញ្ញាកັບឆ្កាមោហៈព្រះធម៌បដិបត្តិកំចាត់ទុក្ខសោកដឹកនាំសត្វលោកជ្រប់សម្មាមគ្គសុខក្នុងលោកីឆ្នៃលោកកតរៈបដិបត្តិស្មោះស្ម័គ្រវត្តដាក់ឈប់វល់សូមអនុមោទនានិងសូមអ